គ្នានៅក្នុងថ្ងៃនេះខ្ញុំមកជៀនត្រីញ៉ាំជាមួយនឹងនំបញ្ចុកទឹកត្រី7ទុំហើយគ្រឿងផ្សំដែលខ្ញុំមាននេះខ្ញុំមានត្រីក្មុំចំនួន1គីឡូកន្លះឡើងល្អខ្លាំងមែនទែនហ្មងណាហើយឡើងស្រស់បន្តមកទៀតខ្ញុំមាននំបញ្ចុកចំនួន2គីឡូណែហើយបន្លែវិញខ្ញុំមានសាឡាត់ជីគ្រប់មុខត្រសក់ស្ពៃក្តោប7ទុំម្ទេសទុំខ្ទឹមសហើយនិងខ្ទឹមក្រហមតោះឥឡូវចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមធ្វើត្រីនេះវាស្អាតសិនឥឡូវនេះខ្ញុំចាប់ផ្ដើមលាងត្រីនេះខ្ញុំប្រើអំបិលដើម្បីលាងសម្អាតវាឥឡូវនេះខ្ញុំចាប់ផ្ដើមចៀនត្រីតាមអំបិលចូលក្នុងត្រីទៅ
លើហ្នឹងខ្ញុំចាប់ផ្ដើមធ្វើទឹកត្រី7ទុំនេះដាំ7ទុំចូលទឹកត្រីម្សៅស៊ុបស្ករសចាក់ទឹកឆ្អិនចូលបន្តទៀតខ្ញុំច្បល់វាឲ្យសព្វជូរអែមឆ្ងាញ់ខ្លាំងមែនតើបន្តទៀតខ្ញុំដាក់ខ្ទឹមសខ្ទឹមក្រហមហើយម្ទេសទុំចូលអូយតែជ្រលក់របស់យើងឡើងឆ្ងាញ់ខ្លាំងមែនតើហ្មងនេះឥឡូវហ្នឹងត្រីរបស់យើងបានឆ្អិនហើយតោះចាប់ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូនិយាយពីទឹកត្រីប៉ោះទុំចឹងវិញឡើងតំណងមែនតើហ្មងណានេះឡើងចង់ញ៉ាំហ្មងណានេះយើងដាក់ស្ពៃក្តោបសាឡាត់ជីគ្រប់មុខតសក់ជាមួយនឹងនំបញ្ចុកមកនេះបន្តមកទៀតយើងបេះត្រីដាក់ពីលើមកអូត្រីហ្នឹងឡើងល្អមែនតើហ្មងណាជៀនវាឡើងគ្រឿងកញ្ញោឆ្ងាញ់ខ្លាំងមែនតើហ្មងណាឡើងត្រូវជាតិគ្នាញ៉ាំជាមួយជីគ្រប់មុខទៅហើយឈ្ងុយឡើងពេញមាត់ហ្មងណាអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួយជាមួយខ្ញុំនៅក្នុងវីដេអូជាបន្តទៀតអរគុណច្រើនបាយបាយ